ในประเทศจีนจากกัมพูชีบานเจงปริจสาส้มออยประเชียปรสเรซาเพียบไทยทโนนังสงบเงียมประกรณาประบาทสมเด็จพระบรมนิตรนรดมไซหามุนีพระมหากษัตริย์ในประเทศจีนจากกัมพูชีประเทศจีนจนรวมจิตจิตติสนาหาในทั้งที่มาภัยประใบขากระดาชน้ำปีปอนดับใบกันลงเตอประเชียปรสกัมพูชียื่นขนมตูเตียงประเทศบ้านเติบบอชนาเจริญเอสระจนในคณะปนโยบายได้คล้วนเป็นจัดสำหรับการดักนอมประเทศจีนระยะเปรย์ปรามชน้ำต่อเติมมุกและต่อพอในการบอชนานี้นังตรักบางประกาศจิพลกาในจันลอดไงตีดับบ้วนไข่ใส่หาดาวไงตีปรับใบไข่กัญญาขังมุกดาวกันเนะกรรมธิการจีนเรียบจำการบอชนาดับใบจีพอประโยชน์ดาวอุดมสำหรับประเทศนั่งประเชียปรดยืงนั่งดับใบเดชาสันติเพียบนั่งสถิตเพียบจีนขยมส้มอมเปียวินิวดอกระปะเตียงปีได้ประเชียปรดบานบอชนาดกรมตรอเมียนอาสนะในขนมรสเพียนิติการตีปรำขังมุกส้มบรรทอปิเพศาคเนียรักดำนัสไร้โดยสันติวิธีจมพูกาวิเวียดหรือปัญหาเตียงไล่ได้เนื้อเสสลขยมก็ส้มอมเปียวินิวดอกประเชียปรดเตียงอ้อส้มเรศาเพียบสงบเงียมนั่งเพียบไทยทนระบอจิตหายบรรทอประกอบระบอจินจำชีวิตโดยเพียบศกสารพร้อมเตียงเรศาไอกเพียบนังสามัคคีจิตกปัวได้เชี่ยกำลังระบยืงขนองกาจุ่มเนี้ยรอการลมบะทมทมเตียงไล่กันลองตื่นทว่าในริทนิพรมปิงไงตีปรำปีแค่ใส่หาชน้ำปีปอนดับใบฮัตทะเลคานโรดอมใส่หะมุนีจะได้ไล่สำหรับปรมินเจียบรรทอตีนิวิงคือกระทรวงสุขาภิบาลบัณฑดังท่าประเภทมาใส่ตึกดอกโกจำนวนปรำใบประเภทได้เชียร์บอกกรมพลดุยมัดนังทั่วไอปาปอดอสุขภิบระบอตีรุ่นังกุมาหายมนตรีกระทรวงสุขาภิบาลบานสนาออยเนะจอบเปียปอนเตียงอ้อประโมทมาใส่ตึกดอกโกประเภทนี้ดำใบเฟอร์ก้าบ่มพลางเจ้าจะได้ย่งตามสิกระไดประกาศระบกระทรวงสุขาภิบาลคือบานดาวเจงในกรรมวัตถุคือสำนาส้มศพใส่อัมพีกาประโมทตลอดหมกเว้นในผลิตภัณฑ์ตึกดอกโกมาใส่ระบบกรมพลดุยมัดได้มีการจดสลายเชี่ยวระบบกรมพลระบบกรมมนตรีสุขาภิบาลนังสหการจมวยนังกรมพลดุยมัดกระทรวงสุขาภิบาลบรรลุเคยทำผลิตภัณฑ์ตึกดอกโกมาใส่ระบบกรมพลดุยมัดมวยจำนวนได้มีเลยกดสมกว่าชมดผลิตภัณฑ์ตุ่มงุนทั้งไงใครชนำผลิตนังพอดกำหนดปราประโดยมีในขนมสิกระไดจุลดังระบบกระทรวงสุขาภิบาลทาเจียผลิตภัณฑ์ได้มีวิตามินแบคทีรีโคลสตรีโยมโบตุลิโนมได้อาจบังกอเมียนพอปะปอดอสุขภาพตีรุ่กมาโตโต้นังเนะปราประในโดยบานจุดเรียบจูนในขนมกรรมวัตถุขังเลนี้นังคลำซาสิกระไดจุลดังระบบกระทรวงสุขาภิบาลคือจูนจอบหมกจิมวยขยมส้มไอกระดอมรอมนตรีเมตาช่วยเฟื่อกาบสับใส่บานตุลมตุเลี้ยตามระยะวิจุตุรุตัวนั่งบรรดาปรมีนจิตเซ็งอัมปีคลำซาเตียงสร้องสดายปีกาประโมตลอดหมกวิ้งในผลิตภัณฑ์ตึกดอกโกมาใส่เดลไอบังกอพอปะปอดอสุขภาพตีรุ่นั่งกบมาโตในกัมพูชีหากในขนมทางดานี้พองได้คือกระทรวงสุขาภิบาลกับบานเจงในสิกเดจุดนั่งสดายปีกาประโมตลอดหมกวิ้งในผลิตภัณฑ์ตึกดอกโกมาใส่เดระบกรมพลดุยมัดได้มีวิตามินแบคทีรีโคลสตรีโยมโบตุลิโนมได้มีการจดสลายเชี่ยวระบบมนตรีสุขาภิบาลสหการจมวยนังกรมพลดุยมัดกระทรวงสุขาภิบาลบรรลุเคยในผลิตภัณฑ์ตึกดอกโกมาใส่ระบบกรมพลดุยมัดมวยจำนวนได้มีเลขกดสมกว่าชั่วโมงผลิตภัณฑ์ตุ่มงุ้นไข่ไข่ชนำผลิตนังพอดกำนัดปราประเจียผลิตภัณฑ์ได้มีวิตามินแบคทีรีโคลสตรีโยมโบตุลิโนมได้อาจบังกอมีพอปะปอดอสุขภาพตีรุ่นั่งกบมาโตหายในขนมกระไนได้ประเชียปรอดบานติงหรือก็กำปงแต่ปราประผลิตภัณฑ์ได้มีเหล็กกดสมกว่าชั่วโมงผลิตภัณฑ์ตุ่มงุ้นไข่ไข่ชนำผลิตนังพอดกำหนดปราประโดยกระทรวงสุขาภิบาลบานจุเรียบจูนคือส้มบองพอนประยับบรรชบการปราประผลิตภัณฑ์นุเพลียมนั่งบรรจุผลิตภัณฑ์มากรมพ้นโดยมัดวิ้งเจียบรรทอนกรมมนตรีสุขาภิบาลริทนิแคตรเฟกาสับใส่บานตุลมตุเลียดอประเชียปรอดนังสหการบำเพ็ญการเงียนนี้จมวยนังกรมพ้นนังกรบแหนเงียใจผลิตภัณฑ์ตึกดอกโกมาใส่โดยมัดในตามริทนิแคตประกอบโดยประสิทธิภาพนังสมาร์ทได้ยกจัดตุกดะดอกพวกบำพด ข
ជាយើងបញ្ចប់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះដែលឡែកយើងក្រឡេកទៅមើលខេត្តប្រសេះនុឯនោះវិញគឺមន្ទីរពេទ្យយោធាក្រុងប្រសេះនុត្រូវបានធ្វើពិធីសម្ពោធកាលពីថ្ងៃម្សិលមិញនេះអគារមន្ទីរពេទ្យនៅអង្គភាពកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀមត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការដែលពិធីសម្ពោធអគារមន្ទីរពេទ្យកងទ័ពជើងទឹកមូលដ្ឋានសមុទ្រនេះគឺធ្វើឡើងកាលពីព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2013ក្រោមវត្តមានឯកឧត្តមឧត្តមនាវីឯកទាវិញមេបញ្ជាការកងទ័ពជើងទឹកនិងឯកឧត្តមឧត្តមនាវីតូហ្វាំងុកមីងមេបញ្ជាការរងនិងជានាយសេនាធិការកងទ័ពជើងទឹកនៃសាធារណរដ្ឋសង្គមនិយមវៀតណាមតាមប្រសាសន៍របស់ឯកឧត្តមឧត្តមនាវីឯកអុកសីហាមេបញ្ជាការកងទ័ពជើងទឹកមូលដ្ឋានសមុទ្របញ្ជាក់ថាគិលានដ្ឋានដែលនឹងក្លាយទៅជាមន្ទីរពេទ្យសម្រាប់ព្យាបាលកងទ័ពគ្រួសារកងទ័ពនិងប្រជាពលរដ្ឋនៅក្បែរមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមនេះនឹងប្រសិទ្ធនាមថាគិលានដ្ឋានមិត្តភាពកម្ពុជាវៀតណាមដែលបានកសាងឡើងនៅលើផ្ទៃដីទំហំ 5925 ម៉ែត្រការ៉េក្រោមជំនួយឧបត្ថម្ភពីកងទ័ពជើងទឹកប្រទេសវៀតណាមក្នុងទឹកប្រាក់ប្រមាណជា$482,257 អាមេរិកនិងថវិកាកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀមព្រមទាំងសប្បុរសជនចំនួន$53,770 អាមេរិកបន្ថែមទៀតឯកឧត្តមឧត្តមនាវីតូហ្វាមងុកមីងនិងឯកឧត្តមឧត្តមនាវីឯកទាវិញចាត់ទុកថានេះគឺជាការពង្រឹងពង្រីកចំណងមិត្តភាពរវាងកងទ័ពជើងទឹកនៃប្រទេសទាំងពីរហើយសមិទ្ធផលមន្ទីរពេទ្យថ្មីមួយនេះនឹងជួយជាសំខាន់ដល់ផ្នែកសុខុមាលភាពកងទ័ពនិងប្រជាពលរដ្ឋកម្ពុជាដោយឡែកនៅក្នុងខេត្តសៀមរាបឯនោះវិញគឺអាជ្ញាធរក្នុងខេត្តសៀមរាបបានរៀបចំនៅកិច្ចប្រជុំត្រួតពិនិត្យការគ្រប់គ្រងផ្សារទូទាំងខេត្តសៀមរាបអាជ្ញាធរខេត្តនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2013កន្លងទៅនេះបានកោះអញ្ជើញបងប្អូនអាជីវករអ្នកគ្រប់គ្រងផ្សារនិងភាសីនៃបណ្ដាស្រុកតាមបណ្ដោយផ្លូវជាតិលេខ6នៅក្នុងក្រុងសៀមរាបដើម្បីមានវិធានការពាក់ព័ន្ធទៅនឹងសណ្ដាប់ធ្នាប់អនាម័យបរិស្ថាននិងទិសដៅផ្សេងៗមួយចំនួនទៀតអនុប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបានគូបញ្ជាក់ពីដំណើរការនៃការស្នើសុំវិនិយោគផ្សារមួយចំនួននៅក្នុងខេត្តសៀមរាបគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញនូវសៀវភៅបន្ទុកនិងកិច្ចសន្យាឲ្យផ្សារចំនួន2គឺផ្សារលើធំថ្មីនិងផ្សារក្រោមដែលមានរយៈពេល12ឆ្នាំឲ្យទៅឈ្មោះហូបថៃក្នុងការធ្វើអាជីវកម្ម PC គិតចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2003ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2014ចាគឺថ្ងៃពលគឺថ្ងៃទី1ខែមករាឆ្នាំ2013រហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2014ដែលក្នុងមួយឆ្នាំត្រូវបង់ចំណូលចូលថវិកាខេត្តចំនួន55លានរៀលព្រមទាំងបានបញ្ចូលផ្សារពួកបន្ថែមមួយទៀតសម្រាប់រយៈពេល25ឆ្នាំដោយឡែកចំពោះផ្សារកំពង់ក្តីស្រុកជីក្រែងផ្សាររលួសនិងផ្សារអង្ក្រងស្រុកប្រាសាទបាគងនិងផ្សារក្រឡាញ់ស្រុកក្រឡាញ់ត្រូវបានវិនិយោគដោយលោកជាច័ន្ទតារានិងលោកស្រីហៃសុគន្ធដោយចំណាយទុនសរុប480លាន160ពាន់រៀលតាមរយៈនៃការអនុញ្ញាតបង់រំលោះទុកមកវិញតាមរយៈការធ្វើអាជីវកម្ម PC រយៈពេល12ឆ្នាំគឺចាប់ពីឆ្នាំ2012តទៅដោយបង់ចំណូលថវិកាខេត្ត27លានរៀលក្នុងមួយឆ្នាំអ្វីដែលគួរឲ្យកត់សម្គាល់ទៅនឹងបញ្ហាពាក់ព័ន្ធផ្សារនៅក្នុងទីប្រជុំជនក្រុងស្រុកតាមបណ្ដោយផ្លូវជាតិលេខ6គេតែងតែសង្កេតឃើញពុំសូវមានសណ្ដាប់ធ្នាប់របៀបរៀបរយទាំងហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធបណ្ដាញអគ្គិសនីការអនាម័យបរិស្ថាននិងសណ្ដាប់ធ្នាប់សាធារណៈជាដើមពាក់ព័ន្ធទៅនឹងបញ្ហាខាងលើនេះអ្នកវិនិយោគផ្សារនិងភាសីផ្សារក៏បានលើកឡើងជាសំណូមពរទៅដល់អាជ្ញាធរដែនដីខេត្តធ្វើយ៉ាងណាសូមឲ្យក្រុមហ៊ុនប្រមូលសម្រាមធ្វើការដឹកជញ្ជូនសម្រាមឲ្យបានទាន់ពេលវេលាដើម្បីជៀសវាងកុំឲ្យមានផលប៉ះពាល់អនាម័យសុខភាពដល់ប្រជាពលរដ្ឋអាជីវករនិងភ្ញៀវទេសចរផងដែរហើយសូមឲ្យមន្ទីរពាក់ព័ន្ធជួយជំរុញការធ្វើសៀវភៅបន្ទុកឲ្យបានឆាប់រហ័ស
ឯកឧត្តមខំប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបបានជំរុញឲ្យអាជ្ញាធរក្រុងស្រុកយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាអនាម័យសុខភាពបរិស្ថាននិងដោះស្រាយនៅរាល់ការប្រឈមនានាដែលមានផលប៉ះពាល់ដល់សតិអារម្មណ៍របស់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរសម្រាប់ព័ត៌មានជាបន្តទៀតនេះផងដែរគឺសមត្ថកិច្ចខົບខិតជាមួយនឹងឈ្មួញកណ្ដាលគៀបសង្កត់ប្រជាពលរដ្ឋកាប់ឈើខុសច្បាប់ឈើប្រណិតប្រភេទនាងនួននិងធ្នង់ជាច្រើនដុំត្រូវបានគេប្រទះឃើញនៅក្នុងព្រៃក្បែរចិញ្ចើមផ្លូវទៅកាន់ឃុំសន្ត្រែដែលស្ថិតនៅក្នុងភូមិខ្សេតបុរីស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី7ខែសីហាកាលពីម្សិលមិញនេះប្រជាពលរដ្ឋបានបង្ហើបឲ្យដឹងថាឈើប្រណិតទាំងនោះជារបស់ឈ្មោះច័ន្ទនីជាឈ្មួញកណ្ដាលដែលមានឈ្មោះហៃនិងឈ្មោះគៀជាអ្នកប្រមូលទិញពីប្រជាពលរដ្ឋនៅក្នុងតម្លៃថោកគឺ1ម៉ែត្រគីបតម្លៃពី3ទៅ400ដុល្លារបើលក់ឲ្យអ្នកផ្សេងគឺតម្លៃពី8ទៅ1000ដុល្លារអាមេរិកប៉ុន្តែពួកគាត់ពុំហ៊ានលក់ឲ្យអ្នកផ្សេងទេព្រោះឈ្មោះស្រាវជាមន្ត្រីបរិស្ថានប្រចាំការនៅចំណុចស្វាយមូលឃុំសន្ត្រែបានគម្រាមប្រជាពលរដ្ឋថាបើមិនលក់ឲ្យឈ្មោះច័ន្ទនីនោះទេគេនឹងចាប់ទាំងមនុស្សទាំងរទេះប្រភពបានឲ្យដឹងទៀតថាចំពោះឈើទាំងនោះក្រោយពីគេប្រមូលទិញដោយខົບខិតជាមួយនឹងសមត្ថកិច្ចបានច្រើនម៉ែត្រគូបហើយនោះគេដឹកទាំងឡានទៅលក់ឲ្យក្រុមហ៊ុន MDS យ៉ាងរំភើយដោយគ្មានសមត្ថកិច្ចណាឡើយដែលរវីរវល់ព្រោះតែគេបង់ផ្លូវរួចហើយប្រជាពលរដ្ឋបានរអ៊ូរទាំថាសប្តាហ៍ថ្ងៃនេះពួកគាត់ពិភាក្សារកគឺពួកគាត់ពិបាករកទទួលទានណាស់ក្រៅពីស្រែចម្ការមានតែចូលព្រៃកាប់ឈើហើយក្នុងមួយរទេះគឺបង់ឲ្យសមត្ថកិច្ចពី10ទៅ15ម៉ឺនរៀលតាមប្រភេទឈើចំណែកឯម៉ាស៊ីនគឺត្រង់ធនមួយគ្រឿងគឺ10ម៉ឺនរៀលបើមិនបង់ឲ្យទេគឺគម្រាមចាប់តែម្ដងពិសេសគឺមន្ត្រីបរិស្ថាន CI និងមេព្រៃប្រជាពលរដ្ឋសំណូមពរសូមឲ្យប្រមុខរាជរដ្ឋាភិបាលមានចំណាត់ការចំពោះមន្ត្រីពុករលួយទាំងនោះផងស្វាគមន៍ជាបន្តមកកាន់វគ្គរបាយការណ៍របស់ខ្ញុំឬក៏ CNC My Report នៅក្នុងថ្ងៃនេះគឺយើងបានទទួលរបាយការណ៍ចំនួន1ពីសំណាក់ប្រជាពលរដ្ឋដែលផ្ញើមកកាន់ CNC My Report ទាក់ទិនទៅនឹងបញ្ហាទឹកចំនួនទឹកភ្លៀងនៅក្នុងរាជធានីភ្នំពេញចានៅក្នុងរបាយការណ៍ដែលទទួលបានពីលោកវណ្ណៈដែលជានិស្សិតឆ្នាំទី1នៃសាកលវិទ្យាល័យមួយដែលជាអ្នកមកពីខេត្តរតនគិរីបានផ្ញើរូបភាពវីដេអូនិងខ្លឹមសារមកកាន់របាយការណ៍របស់ខ្ញុំឬក៏ CNC My Report អំពីទឹកភ្លៀងលិចផ្លូវគេបានធ្វើដំណើរពីផ្សារដើមកទៅកាន់សាកលវិទ្យាល័យនៅថ្ងៃនេះហើយបានឃើញទស្សនវិជ្ជាទឹកលិចនៅតាមដងផ្លូវម៉ៅសេតុងនិងផ្លូវកម្ពុជាក្រោមបន្ទាប់ពីមានភ្លៀងធ្លាក់មួយមេធំនៅថ្ងៃត្រង់នៅក្នុងរាជធានីភ្នំពេញវណ្ណៈបានដឹងថាគេមិនដែលឃើញទស្សនវិជ្ជាលិចទឹកច្រើននៅលើដងផ្លូវបែបនេះផ្ទាល់ពីមុនទេគឺពីមុនមកគេធ្លាប់តែឃើញតាមទូរទស្សន៍ពីព្រោះនៅក្នុងខេត្តរតនគិរីមិនដែលមានទឹកលិចផ្លូវទេគេបានចាប់អារម្មណ៍ទៅលើការបណ្ដើរម៉ូតូនិងការដើរលុយទឹករបស់អ្នកដំណើរនៅតាមដងផ្លូវព្រោះតែម៉ូតូរលត់ម៉ាស៊ីននិងឃើញរលកទឹកធំនៅពេលដែលមានរថយន្តបើកលឿនម្ដងបន្ទាប់ពីបានឃើញទស្សនវិជ្ជាបែបនេះគេបានសួរមិត្តភ័ក្តិគេដែលនៅរាជធានីភ្នំពេញថាតើទឹកលិចអញ្ចឹងរៀងរាល់ឆ្នាំមែនឬមិត្តភ័ក្តិរបស់គេឆ្លើយថារាល់ឆ្នាំនឹងតែឆ្នាំនេះប្រសើរហើយព្រោះទាល់តែភ្លៀងធ្លាក់ខ្លាំងច្រើនម៉ោងទើបមានទឹកលិចហើយទឹកនោះហូរអស់លឿនទៅវិញទេបន្ទាប់ពីភ្លៀងរាំងនៅក្នុងរបាយការណ៍ខ្ញុំបានបន្តថាគេសូមសរសើរបងប្អូនអ្នកធ្វើដំណើរដែលចេះយោគយល់គ្នានៅពេលបើកបរនៅក្នុងស្ថានភាពបែបនេះហើយចុងក្រោយក៏សូមសំណូមពរឲ្យប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញទុកដាក់សម្រាមឲ្យបានត្រឹមត្រូវជាពិសេសកុំចោលថង់ប្លាស្ទិកនៅក្នុងលូដែលបណ្ដាលឲ្យកកស្ទះដែលធ្វើឲ្យទឹកហូរមិនទាន់ស្រាបៀរកម្ពុជា